on KO. Oh, we're on KO. See. Okay. បងប្អូនគ្រូអេសែនមន់អស់មួយថាជាបាទជាវិកទ័រថៃសារ៉ាដែលជាដៃគូចាស់របស់ធឿនធីរ៉ាដែលប៉ះគ្នានៅឯប្រទេសកូរ៉េបាទឥឡូវនេះចាប់ឆ្នោតបាច់ជួបប្រោយបាទជុំមួយបងបាទអញ្ចឹងធ្វើការរៀងធុនតិចហ្នឹងបងបាទត្រូវចាយកម្លាំងច្រើនមែនតើព្រោះវិកទ័រថៃសារ៉ានេះការដែលប៉ះធឿនធីរ៉ាគឺបងប្អូនដឹងហើយមានទៅមានមកបាទហើយនេះដៃគូអាមេរិកបាទ Hello Nice to meet you again Hello Hello Yeah yeah បងប្អូនដៃគូអាមេរិកto fight for the belt again yes and Amarin said that for this match no need to add one more round just three round together okay oh two round KO round KO see okay cheers ba thank you ba បងប្អូនដៃគូ Amarin គាត់ថា Amarin ថាលើកនេះមិនបាច់ថែមទឹកទេតែគាត់និយាយថាមកទឹកបានហើយមកទឹកបានហើយបាទហើយស្របពេលដែលធឿនធារ៉ាមិញខ្ញុំស្ដាប់កិច្ចសភារបស់គាត់គឺគាត់មានអារម្មណ៍ថាក្តុកក្តួលនៅពេលដែលគាត់បានឆែកមើលខមមិនបងប្អូនទៅបងប្អូនថាដូចរៀបផ្ទះឲ្យគាត់អីចឹងដាក់អ្នកមមមកឥឡូវបងប្អូនគិតមិញនិយាយគាត់ជុំមួយក ਲਾ ករដែរបងប្អូនគិតថាតឹងសម្រាប់ធីរ៉ាធីរ៉ាចាប់បានហើយនឹងបាទអញ្ចឹងបានន័យថាជុំមួយនេះគឺតឹងបាទឥឡូវធីរ៉ាកំពុងតែត្រូវបងប្អូនយើងសុភាពីចំណាប់អារម្មណ៍បន្តិចហើយធីរ៉ាគាត់បាននិយាយថាអត់អីទេបាទធ្លាប់ជួបម្ដងហើយអីហើយអញ្ចឹងក៏អាចវាយបានបាទអាចវាយបានបងប្អូនណាអញ្ចឹងបងប្អូននេះគឺជាកិច្ចសុភាដែលបង MC វថាបាទរួមទាំងសុភ័ណ្ឌបាទ admin សុភ័ណ្ឌក៏បានសភាធឿនធារ៉ាមកស្ដាប់ចំណាប់អារម្មណ៍ធឿនធារ៉ាអស់គ្នាបាទនិយាយឡើងអាលិញអាលងមិនសិលមិញទៅមើលផ្ទះយំមសាគ្នាឆ្លោយសំណួរបងបងពិធីករបាទប៊ីសនឹងហូរទឹកភ្នែកម្ដងទៀតបងប្អូនអញ្ចឹងក៏ភ្លេចជួបគ្នាថ្ងៃ15 16នៅកាបូលម៉ោង8ហើយខ្ញុំនឹងដាក់កិច្ចសភារបស់ធឿនធារ៉ាមកនេះជូនបងប្អូនដៃគូធ្លាប់ដូនដៃទីឡែទឹកដីភ្នែកកូរ៉េអើភ្នែកកូរ៉េដល់ហើយឥឡូវតើក្រោយចាប់ចំជុំទី1តើអរណាបាទមកសម្រាប់ក្រុមគឺបាទត្រូវខ្លួនរួមប្រសិនជាប៉ះកណ្ដាលដៃគូចាស់ថ្ងៃនេះក៏ចាប់ឆ្នាំប៉ះវាទៀតចឹងហើយនឹងបាយតាក្រុមចាស់បាទផ្លៃផ្លប់កណ្ដាលគាត់បាយតាក្រុមចាស់បើក្រុមចាស់ឈ្នះហើយបាទបាយក្រុមចាស់ទៀតបាទអរគុណតោះឡើងអស់ហើយឬក៏នៅទីបាទបាទសូមសូធារ៉ាក៏សំនួរដែរគលៀនសួរបាទធ្វើអំស៊ីដែរបាទតែកតុនទៅនឹងការប្រកួតអេនមែនបាទលើកនេះសម្រាប់ធឿនធារ៉ាប្រសិនបើឈ្នះហ្គេមស៍វើនឹងកដូមានកដូជាក់ជូនគឺផ្ទះវិឡាកុំកាប់មួយខ្នងអារម្មណ៍របស់ធឿនធារ៉ាចាំងណាស់ដែរសម្រាប់កដូមួយនេះបាទមកសម្រាប់កដូមួយនេះគឺឃើញតាក់ខ្សែមកគឺមានអារម្មណ៍ស្បាយចិត្តបងតែនេះគឺជាលើកទី1របស់ខ្ញុំហើយគឺតាំងពីចាប់អាជីពបណ្ដាលមកគឺមិនដែលមានកណ្ដោបាននឹងដាក់ប្រកួតទេហើយក៏ថ្ងៃនេះដែរក៏ចង់និយាយបន្តិចមកគឺចង់បកស្រាយថាប្រាប់ទៅពុកម្ដាយពុកម៉ែបងប្អូនថាថ្ងៃនេះក៏ខ្ញុំបានចូលលេងប្រកួតអេកម៉ែនហើយក៏ជារង្វាន់ដែលធំតាមប្រព័ន្ធមេនៅក្នុងសង្គមខ្មែរយើងហើយខ្ញុំក៏មិននឹកស្មានថាខ្ញុំបានចូលលេងអេកម៉ែនហើយក៏ប្រកួតដណ្ដើមជ័យបាននឹងដែរបងគាត់បានដាក់នៅក្នុងខមមិនថាផ្ទះមានហើយមិនកើតនៅខ្ញុំទួយសោកទៀតខ្ញុំទទួលស្គាល់កន្លែងនេះខ្ញុំថាខ្ញុំមានផ្ទះហើយបងប៉ុន្តែតាំងពីខ្ញុំចាប់អាជីពបណ្ដាលមកគឺខ្ញុំមិនដែលបានប្រកួតកម្មវិធីបែបហ្នឹងអូបាទសូមសំឡេងផ្ទះដែរឲ្យដល់បងជើងមួយបាទក៏ដូចជាហ្គេមស្ពឺងបាទគាត់ថាតាំងពីចាប់អាជីពបណ្ដាលមកអត់មានក្រុមហ៊ុនណាដែលដាក់ផ្ទះឲ្យកន្លែងដល់វាយទេបានឡើយគឺបានផ្ទះចំណាយគាត់ហុំភើមទឹកភ្នែកគាត់ស្រក់ដោយសារតែ
រំភើបជាមួយនឹងកាដូធំបាទយ៉ាងមែនទេថាគាត់ជួលចិត្តហ្នឹងបងប្អូនជួលចិត្តមួយទៀតធារាមានសង្ឃឹមប្រមាណ 100% សម្រាប់ខ្ញុំគឺសង្ឃឹម 80% ដែលអាចជួបផ្ទះបានជឿជាក់បងអាយ៉ាអឺលើផ្ទះតែឲ្យបងមួយទៀតហ្នឹងបាទ 80% ហើយបាទឥឡូវសូមប្រមាណចុងក្រោយសម្រាប់ A Amrin Bhutong ដោយសារតែគាត់ក៏ជាបាយកាពីប្រពន្ធតាមខ្សែក្បាត់មុននឹងមិនបញ្ចប់សារព័ត៌មានរបស់យើងនៅក្នុងថ្ងៃនេះបាទ Amrin បាទតាក់ទិនទៅនឹងការប្រគួតរបស់បងអូនបាទចុងក្រោយបាទជាមួយនឹងគាត់មានធ្លាប់ប៉ះនេះហើយបាទយល់យ៉ាងណាដែរសម្រាប់សពលិកបាទពីក្បាច់ប្រយុទ្ធរបស់គាត់ហើយនឹងការតាំងចិត្តរបស់អាមេរិកយ៉ាងណាសម្រាប់ការប្រគួតនៅក្នុងថ្ងៃទី16នោះតាក់ទិននឹងការប្រគួតតាមខ្សែក្បាត់ពីគែនស្វីតស្ដាប់ខ្ញុំគិតថាគាត់មិនគឺគាត់ល្អតែពេលទី16ហ្នឹងខ្ញុំមិនអរដឹងលោកមុនទៀតទេបាទអរដឹងឆ្នាំតែមុនអរដឹងឆ្នាំចាស់ទៀតអរទុកថែមទឹកទៅលោកមុននេះបាទអរថែមទឹកទេអាមរិនថាមិនអោយថែមទឹកទេបងមុនចាំតែដាក់ស្រាច់តែម្ដងបាទបាទគាត់អោយដែរអឺគាត់ជិះចូលលឿនចេញចូលលឿនហើយចូលលឿននេះលឿននេះអឺខ្ញុំបន្ថែមមកលឿនដែរបាទ